ឡានពណ៌ប្រុសសេរី2004 2006ហ្នឹងជួនកាលវាមានបញ្ហាអត់ចេញ screen ខាងមុខនេះលេខកុងទ័រនេះអាហ្នឹងបើតាមជាងខ្លះថាខូចកុងទ័រត្រូវដូរហើយខ្លះតាមអ៊ីនធឺណិតអីគេថាដោយសារអាគួយខ្សោយហើយឡានខ្ញុំវាជួបបញ្ហានឹងដែរអាហ្នឹងពេលវាអត់ចេញកុងទ័រអញ្ចឹងកាមេរ៉ាក្រោយក៏ដើរដែរតែវាបើកទៅមុខធម្មតាហើយបទពិសោធន៍របស់ខ្ញុំពេលវាអត់ចេញអញ្ចឹងដើម្បីយើងដឹងមុនពេលយើងចូលមកយើងបើកទ្វារទៅវាអត់ចេញសញ្ញាទ្វារឯងសញ្ញាទ្វារនៅគេនីក្រមក្រមនេះអាហ្នឹងបើយើងបើឆេះជីកទៅទៅអញ្ចឹងវាបាត់ទៅអត់ដល់លត់ទេបាទអញ្ចឹងយកល្អកំទាន់បច្ឆេះវាខ្ញុំមានវិធីមួយគឺបើកភ្លើងបើកភ្លើងទៅបើកភ្លើងបាត់បើកទៅជួនកាលវាចេញហើយប៉ុន្តែជួនកាលក៏វាអត់ដែរហើយឥឡូវខ្ញុំសាក់ជន់ប្រាំងថែមមួយទៀតឥឡូវវាចេញហើយនេះចេញនឹងមិនឯតកុងទ័រដើរធម្មតាអញ្ចឹងយើងបច្ឆេះបានធម្មតាឥឡូវចុចប៊ូតុងបើកទៅអូខេដើរហើយអត់អីទេអរគុណដល់អ្នកបាត់ពិសោធន៍របស់ខ្ញុំជួបជាក់ស្ដែងវាប៉ុណ្ណឹង